ប្រតិទិនចារកម្មនៃប្រតិអ៊ុយក្រែនអាងខាអ៊ុយក្រែននឹងរំដោះទឹកដីនៃតំបន់ខឺសិនបានទាំងស្រុងគឺនៅចុងខែវិច្ឆិកាឆ្នាំ2022នេះនៅក្នុងនេះសង្គ្រាមកំពុងតែឆេកការពេញទំហឹងនៅឡើយទេនៅតំបន់ខឺសិននៅទីតាំងមួយចំនួនដែលអ៊ុយក្រែនកំពុងសម្រុកវាយយកពីកងទ័ពរុស្ស៊ីមកវិញតាមសេចក្តីរាយការណ៍របស់សាព័រមានអ៊ុយក្រែនប្រកាសបានចប់ខ្សែថា បានចុបផ្សាយនៅថ្ងៃទី30តូឡាណិតាសន្តិភាពឆេះពេញតំបងគឺនៅភ ieck ខန်းតបងនៃទីក្រុងគីវនៅពេលនោះរុស្ស៊ីមិនទាន់បាក់តបនៅឡើយនោះទេហើយនៅត្រួយម្ខាងនៃទីលេខឌីប្រូក៏កងតបអ៊ុក្រែនពំទាន់រុលចោលទីតាំងនោះបាននៅឡើយនោះទេការប្រយុទ្ធគ្នាគ្មានលោះថ្ងៃមួយថ្ងៃណានោះទេរុស្ស៊ីបន្ថែមចំនួនកងតប នឹងសពពីវឌ្ឍបាញ់ស្រូចមកលើទីតាំងរបស់กองតពុយអ៊ុក្រែនមកលើទឹកដីនៃกองតពុយអ៊ុក្រែនទើបតែវាយកបានប៉ុនបានថាញ់មកនេះប្រធានចារកម្មរបស់ប្រតិអ៊ុក្រែនគឺលោក Kirillo Bondanau <Sanly> បានបញ្ជាក់នៅក្នុងប័ណ្ណសិភាពមួយ ចំណងសារព័ត៌មានមួយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកគឺសារព័ត៌មាន The Wall Street ហើយស្រង់មកជប់ផ្សាយដោយសារព័ត៌មាន The New Swage of Ukraine និងប្រៅដាអ៊ុយក្រែនប្រធានចារកម្មរូបនេះបានអះអាងថាតំបន់ខឺសិនទាំងមូលដែលជាតំបន់យុទ្ធសាសរបស់អ៊ុយក្រែនហើយក៏ដូចជារបស់រុស្ស៊ីផងដែរគឺតំណងកងទ័ពអ៊ុយក្រែននិងជោគដំបត្តិបានទាំងស្រុងពីកងទ័ពរុស្ស៊ីនៅចុងខែវិច្ឆិកានេះលោក គីឌីឡូបុនដាណៅបានបច្ចេតិថានៅពេលនេះបើទោះជាកងតោបរុស្ស៊ីបង្កើនការវាយបោកវាយទប់និងវាយរំច្រានកងតោបអ៊ុយក្រែនដល់កំភ្លឹងធំដោយមីស៊ីលឬដោយតបថ្មជើងរົບក្រោះរົບពីដៃក៏ទៅពម្រុជជាមួយនឹងការវាយទប់វាយរំច្រានវិញរបស់កងតោបអ៊ុយក្រែននោះទីលោកជឿចាក់ថាបើទោះជារុស្ស៊ី មានកងទ័ពពិសេសណាក៏ដោយមកបើកប្រតិបត្តិការនៅពេលនេះក៏មិនអាចរុញកងទ័ពអ៊ុយក្រែនចេញពីទឹកដីខឺសិនបាននោះទេលោកអានអានថាមានតែកងទ័ពអ៊ុយក្រែនទេដែលមានព្រៀបក្នុងសមរភូមិនៅតំបន់នេះព្រោះមួយថ្ងៃមួយថ្ងៃកងទ័ពអ៊ុយក្រែនយកបានបណ្ដើបណ្ដើពីភូមិមួយទៅភូមិមួយដែលរុស្ស៊ីវាកាន់កាប់បានកាលពីប្រហែលខែមកនេះប្រធានចារកម្មអ៊ុយក្រែននោះនេះបានឲ្យដឹងទៀតថា កំពភ្លើងធំរបស់អ៊ុយក្រែនបានរៀបចំរៀបរយអស់ហើយគឺมันអាចຕົកឲ្យកំពភ្លើងធំនេះបែកក្រណងទៅរកប្រទេសអ៊ុយក្រែនវិញនោះទីគឺត្រូវតែរុញវិញប្រហាររុញច្រាននឹងវិញប្រហារសន្ធប់ទៅលើกองតោករុស្ស៊ីលោកបានបញ្ជាក់ថាប្រមាណថ្ងៃនេះកំភ្លើងធំរបស់អ៊ុយក្រែនប្រព័ន្ធរុកកែត HIMARS មួយចំនួនទៀតនឹងត្រូវយកទៅផ្គុំគ្នានៅតាមបន្ទនខឺសិនហើយពេលនោះកងទ័ពអ៊ុក្រែនត្រូវតែវាយរុលចូលទៅសម្បត្តិភូមិផ្សេងៗទៀតរបស់រុស្ស៊ីវែកកាត់កាប់បានជាពិសេសកងទ័ពអ៊ុក្រែននឹងវាយចូលនៅតាមភ ieck ខាងលិចនៃដងទន្លេដីប្រូដែលកងទ័ពរុស្ស៊ីចាត់ទុកថាជាទីតាំងសំខាន់របស់ខ្លួននៅពេលនោះប្រធានចារកម្មអ៊ុក្រែនរុកនេះបានបញ្ជាក់ទៀតថាក្របរំសើងរបស់អ៊ុក្រែននៅពេលនេះ មានគ្រົບក្រាន់ហើយក្នុងកាំងប្រប្រាស់ក្នុងសមរភូមិមិនថាឡើយនៅតំបន់ខឺសិននោះទីគឺនៅទីណាក៏មានគ្រាប់រំសែវរបស់អ៊ុយក្រែនគ្រົບក្រាន់អស់ហើយលោកបានបញ្ជាក់ថាមួយខែសម្រាប់ខែវិជាការនេះគឺអ៊ុយក្រែនត្រូវតែវាយឲ្យឈ្នះសង្គ្រាមនៅលើតំបន់ខឺសិនហើយត្រូវយកឲ្យបានតលេតឌីប្រូនៅភូមិខាងត្បូងនិងភូមិខាងលិចពីកងតោករុស្ស៊ី ហើយបិទបញ្ចប់សង្គ្រាមនៅតំបន់ Kherson ទាំងស្រុងជាមួយនឹងការប្រកាសចេញជំនះរបស់កងទ័ពអ៊ុយក្រែនគឺនៅចុងខែវិច្ឆិកានេះនៅពេលដែលអ្នកសាព័រមីនសួរថាហេតុអីបានជាលោកអះអាងដូចនេះថា Kherson នឹងធ្លាក់មកលើដៃអ៊ុយក្រែននៅចុងខែវិច្ឆិកានេះប្រធានចារកម្មនោះនេះអះអាងថាកងទ័ពរុស្ស៊ី បាត់បង់សមត្ថភាពប្រយុទ្ធទៅហើយទួជារុស្ស៊ីបញ្ជូនទ័ពពិសេសយ៉ាងណាក៏ដោយមេទ័ពខ្លាំងយ៉ាងណាក៏ដោយក៏គ្មានលទ្ធភាពរុញច្រានកងទ័ពអ៊ុយក្រែនបាននោះទេលោកសង្ឃឹមថាអាវុធរបស់ពួកប្រចាំប្រទេសនិងការតែបញ្ជូនមកអោយអ៊ុយក្រែនថែមទៀតជាពិសេសនៅປະមានសប្តាហ៍ទៀតនេះនឹងទៅទទួលបានប្រព័ន្ធមីស៊ីលបាញ់តម្លាក់យន្តហោះបាញ់យន្តហោះដ្រូនបាញ់តម្លាក់គ្រាប់មីស៊ីលរបស់សហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេសផ្សេងផ្សេងទៀតបើតាម ប្រធានចារកម្មអ៊ុយក្រែនរូបនេះបានបានថាមិនថាឡើយនៅតាមខឺសិនទេដែលអ៊ុយក្រែនអាចយកបាននៅចុងខែវិច្ឆិកាឬយ៉ាងយូរនៅពាក់កណ្ដាលខែធ្នូឆ្នាំ2022នេះគឺនៅតាមដំបន់ផ្សេងៗទៀតដូចជានៅ SAPORISIA នៅ DONYEK នៅ LOYHAN នៅក្នុងរំបាន DONBAS កកកងតបអ៊ុយក្រែន ដាក់ផែនការយកទឹកដីនោះឲ្យបាននៅចុងឆ្នាំ2022លុបបញ្ជាក់ថានៅដែនភីកខံកៅប្រទេសគឺកងតពអ៊ុក្រែន នឹងជោគតំបន់នោះបានមកវិញប្រហែលជានៅລະດកៅឆ្នាំ2023លោកសង្ឃឹមថាពេលនោះរុស្ស៊ីនឹងទទួលស្គាល់បរាជ័យរបស់ខ្លួនជាផ្លេចការហើយបិទបញ្ចប់សង្គ្រាមដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនចំណាយឯករដ្ឋមន្ត្រីក្រសួងកាពារជាតិអ៊ុយក្រែនគឺលោកអេលិចស៊ីដេនេកៅបានថ្លែងថាឥឡូវនេះລະດកព្រលតកធ្លាក់ចាប់ដំណមហើយប៉ុន្តែកងតពអ៊ុយក្រែនមិន បានបោះបង់ចោលសមរម្យភូមិរបស់ខ្លួននោះទេដោយសារតែគ្រោះធម្មជាតិក ட ៅនេះដោយសារតែស្ថានភាពធម្មជាតិក ட ៅនេះគឺមិនអាចបោះបង់ចោលនោះទេកងតពអ៊ុយក្រែនសេចក្ដីថាខ្លួនគេការពារទឹកដីតែខំរំដោះบ้านទាំងនោះមិនអោយធ្លាក់ទៅលើអ្នកឈ្លានពាននោះទេលោករដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែននោះនេះអះអាងក៏ដូចនឹងសម្តេចរបស់ប្រធានចារកម្មអ៊ុយក្រែនផងដែរ លោកថាអ៊ុយក្រែនពិតជាមានលទ្ធភាពក្នុងការវាយកទីតាំងមួយចំនួនទៀតនៅលើទឹកដីនៅភ ieck ខាងត្បូងនិងភ ieck ខាងកៅប្រទេសគឺនៅក្នុងរដូវត្រជាក់នេះរយៈពេល3ខែនេះហើយថានៅពេលដែលអ៊ុយក្រែនមានលទ្ធភាពយកបានតំបន់ក្រីមៀទាំងមូលគឺអ៊ុយក្រែនមិនចោទទេតំបន់ក្រីមៀមិនចោទជាដាច់ខាតព្រោះក្រីមៀជាដីដីរបស់អ៊ុយក្រែនលោកថាក្រីមៀគ្មាន នៅលើផែនទីរបស់ពិភពលោកឋានជារបស់រុស្ស៊ីនោះទីមាននៅតែឋិតនៅក្នុងផែនទីរបស់អ៊ុយក្រែនដល់ដែននោះទីលោកថាគ្មានប្រទេសណាទទួលស្គាល់ក្រីមៀជាទឹកដីអ៊ុយក្រែននោះទីជាពិសេសគឺអង្គការសហប្រជាជាតិមិនបានទទួលស្គាល់ក្រីមៀជាដែនដីរបស់រុស្ស៊ីស្របច្បាប់នោះទីក្រីមៀត្រូវបានរុស្ស៊ីយកបានតាមរយៈការបោះឆ្នោតភ្លួននៅឆ្នាំ2014 ដែលពីនោះប្រធានាតុបតែយអ៊ុយក្រែនម្នាក់ឈ្មោះវីកតូរយ៉ាណាគូវិចជាអ្នកចុះហត្ថលេខាប្រគល់សិទ្ធិដីសម្រាប់ទៅឲ្យប្រជាជននៅក្នុងតំបន់គ្រីមៀធ្វើការបោះឆ្នោតដើម្បីយកទឹកដីតំបន់នេះទៅជ្រោកក្រំទីក្រុងវូស្គូដែលប្រជាជនអ៊ុយក្រែនចាត់ទុកលោកវីកតូរយ៉ាណាគូវិចថាជាមេដណ្ដើមក្បាច់ជីតព្រោះគេដឹងថាតំបន់គ្រីមៀប្រជាជនរុស្ស៊ីរស់នៅទីនោះគឺ80%បើធៀបនឹងប្រជាជនអ៊ុយក្រែន យ៉ាងណាប្រជាជនរុស្ស៊ីមករស់នៅលើតំបន់គ្រីមៀននោះគឺមករស់នៅតាំងពីសម័យសហភាពសូវៀតជាមួយគ្នានេះប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមសាលែនស្គីបានបង្ហើបពលរដ្ឋថាកងទ័ពរុស្ស៊ីទំនងនឹងសម្្រេចបោះបង់ចោលតំបន់ខឺសិនហើយទុកឲ្យវិមានក្រំឡាំងអ្នកដឹកនាំកំពពូកំពូនៅវិមានក្រំឡាំង សម្เร็จចង់ក្រុងថាតើត្រូវធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបន្តទៀតឬត្រូវបတ်បញ្ចប់នឹងត្រឹមឆ្នាំ2022នេះបើតាមលោក Volodymyry Zelensky កងទ័ពអ៊ុយក្រែនវារំដោះបានតំបន់ Kherson តាមូលនោះគឺនៅចុងឆ្នាំ2022ហើយឥឡូវនេះកងទ័ពអ៊ុយក្រែនគ្រប់គ្រងបានទឹកដីរបស់ខ្លួនឡើងបានជាង90%ទៅហើយ Kherson ជាតំបន់ត្រ ნობ ដ៏សំខាន់បំផុតនៃតំបន់ Crimea លោក Volodymyry Zelensky បានថ្លែងថាលោក នឹងបញ្ជាឲ្យកងទ័ពវាយលុកយកតំបន់ក្រីមៀត្រឡប់មកវិញបើខសិន plet មកក្រុមដៃរបស់អ៊ុយក្រែនទាំងស្រុងហើយនោះ